ជំរាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះមានរថយន្តមួយគ្រឿងមកបង្ហាញជូនបងប្អូនទាំងអស់គ្នាបាទគ្រាន់តែបង្ហាញក្បាលវីដេអូបន្តិចមកបាទគឺមិនណយទេ option មួយគ្រឿងនេះបាទអញ្ចឹងបាទមួយគ្រឿងនេះគឺប្រភេទបាទ Mercedes-Benz C300 Coupe ឆ្នាំ2017បាទដែលម្ចាស់ដើមទី1ហ្នឹងគឺគាត់ទិញក្រដាសពន្ធតម្លាក់មកផ្ទាល់តែម្ដងបាទឡាននេះក៏មានសភាពថ្មីមែនតើផ្លាកលេខវិញសុទ្ធតែកំងទៀតបងបងបាទ22 23 9គ្រាប់បាទអញ្ចឹងសម្រាប់បងបងដែលកំពុងតែស្វែងរកប្រភេទរថយន្ត Sport បាទ Mercedes បាទបងបងអាចមកមើលមួយគ្រឿងនេះបានបាទភេទទ្វារ2បាទមើលពីជ្រុងណាក៏ស្អាតដែរមួយគ្រឿងនេះខ្មៅលើបលងតែម្ដងឡានមួយគ្រឿងនេះគឺប្រភេទ AMG បាទថាសវងគេហ្នឹងគឺធំមែនតើហើយសបកកង់វិញគឺនៅថ្មីទាំង4គ្រាប់តែម្ដងបាទវង Air19 បងប្អូនហើយបើនិយាយពី option វិញបាទគឺមានទាំងអស់តែម្ដងមួយគ្រឿងនេះបាទគឺកំពូល option ហើយបងបងបាទអញ្ចឹងបងបងដែលស្រឡាញ់មកប្រភេទរថយន្ត Sport ទំនើបបាទស៊ីវិល័យផាសុកភាពធានាជូនបាទ Mercedes-Benz C300 Coupe នេះបាទទាំងរូបរាងទាំងតម្លៃគឺល្អមែនតើឡានមួយគ្រឿងនេះគីឡូក៏តិចដែរបងបងបាទតែ70000គីឡូជាងទេបាទម្ចាស់ដើមនេះគឺគាត់ប្រើតិចមែនតើបាទអញ្ចឹងបាទធានាជូនផិនភាកគឺបងបងមកមើលធានាថាមិនខុសបំណងទេគឺនៅថ្មីមែនតើឡានមួយគ្រឿងនេះហើយផ្នែកខាងក្នុងវិញបាទគឺពណ៌ cherry sin តែម្ដងបាទពណ៌នេះគឺកម្រទិញបានណាបងប្អូនបាទភាគច្រើនសម្បូរតែពណ៌ខ្មៅហើយពណ៌ដោះគោបងបងបាទគ្រឿងនេះបងប្អូនក៏អាចធ្វើការបង់រំលោះឬក៏វាយដូរជាមួយនឹងរថយន្តបងប្អូនក៏បានដែរបាទហើយ option ខាងក្នុងគេវិញបាទមានតាំងពីកម្ដៅចកូតរ៉ាដាចាប់កន្លងផ្លូវ sensor មុខក្រោយកាមេរ៉ា360បើកដំបូលក្អីក្តៅត្រជាក់ memory seat បាទគូតក្រោយវិញគឺកវាសជើង auto wireless charge option គឺមានពេញតែម្ដងមួយគ្រឿងនេះគឺធានាជូនបងបងដែលស្រឡាញ់ប្រភេទរថយន្តទំនើបណាបាទហើយប្រព័ន្ធ speaker គេវិញគឺប្រើ surround sound តែម្ដងគឺមានភាពពិរោះរណ្ដំមែនតើបងបងអញ្ចឹង auto start stop ក៏មានបាទនីលកាកដាលហើយបងបងបាទធ្វើដំណើរទៅទីចិត្តទីឆ្ងាយគឺធានាថាមកផាសុខភាពជូនតែម្ដងមួយគ្រឿងនេះបងបងកញ្ចក់វិញបាទមាន blind spot ទៀតចឹងបងបងធ្វើដំណើរអ្នកវ៉ាចេញពីក្រោយគឺវា alert ឲ្យយើងដឹងតែម្ដងងាយស្រួលមែនតើហើយបងបងដែលស្រឡាញ់ប្រភេទរថយន្តអឺរ៉ុបហើយខ្លាចស៊ីសាំងបាទធានាជូនមួយគ្រឿងនេះម៉ាស៊ីនតែ4ទេ2.0ប៉ុន្តែវាមានភាពបន្ទុះស្ទុះខ្លាំងបងបងដោយសារគេប្រើ turbo ណាអញ្ចឹងបងបងបាច់ភ័យរឿងស៊ីសាំងទេ100គីឡូគឺស៊ីត្រឹមតែយ៉ាងច្រើន8លីត្រទៅ10លីត្រទេបងបងបាទអញ្ចឹងពីខ្ញុំទៅសម្រាប់បងបងដែលស្រឡាញ់ប្រភេទរថយន្ត sport គឺខ្ញុំណែនាំមែនតើប្រភេទ C300 Coupe មួយគ្រឿងនេះបាទបងបងអាចមក test drive លេងសិនក៏បានដែរមិនបាច់ទាន់ទិញក៏បានដែរបាទឲ្យដឹងថាវាអែមប៉ុណ្ណាអញ្ចឹងណាបាទអញ្ចឹងអរគុណច្រើនមែនតើបងបងសម្រាប់ការតាមដានវីដេអូមួយនេះបើសិនជាមានចម្ងល់អីបន្ថែមបងបងអាចតាក់ទងមកសួរព័ត៌មានបន្ថែមបានបាទអរគុណ I mean, where the fuck should I really even start? I got hoes that I'm keeping in the dark. I got my niggas cross the street living large. Thinking back to the fact that they dead, thought my raps wasn't facts, so they sat with the bars. I got two phones, one need a charge. Yeah, they twins, I can tell they ass apart. I got big packs coming on the way. I got big stacks coming out of save. I got Lil Max with me, he the wave. It's a big gap between us and the